Hello សួស្តីអ្នកទាំងអស់គ្នាជួបជាមួយនឹងខ្ញុំ Lyda តាមជាថ្មីម្ដងទៀតហើយនឹងខ្ញុំនៅថ្ងៃនេះក៏បានលើកយកអំពី idiom នៅក្នុងភាសាអង់គ្លេសសម្រាប់ថ្ងៃនេះមកបង្ហាញជូនបងប្អូនទាំងអស់គ្នាសាជាថ្មីម្ដងទៀតចាចង់ដឹងថា idiom នៅក្នុងថ្ងៃនេះអ្នកខ្ញុំលើកយកអំពីអ្វីហើយមានអត្ថន័យបែបណាចាបងប្អូនទាំងអស់គ្នាកុំភ្លេចត្រៀម3សៀវភៅដើម្បីនឹងទៅសិក្សាជាមួយនឹងខ្ញុំទាំងអស់គ្នាចា idiom របស់យើងថ្ងៃនេះគឺយើងមាន clear hit the sack ចាអញ្ចឹងយើងមានពាក្យ hit the sack ចា hit the sack តើវាមានន័យបែបណា so definition it mean go to bed ចា go to bed ចាចូលគេងចា go to bed ចូលគេងអូខេអញ្ចឹងយើងមកឧទាហរណ៍របស់យើង go hit the sack children it's late for tonight ចាអូខេម្ដងទៀត go hit the sack children it's late for tonight អូខេអញ្ចឹងប្រយោគនេះគឺមានថាចូលគេងកូនវាដូចជារៀងយប់ជ្រៅហើយអញ្ចឹងមានន័យថាម៉េចចាគឺមានន័យថាចូលគេងកូនឥឡូវដូចជាមើលទៅដូចជាយប់ជ្រៅពេកហើយចាដូចជានៅយូរពេកហើយអញ្ចឹងចាប់ចូលគេងចា late កន្លែងនេះមានន័យថាក្រោយចូលគេងហ្នឹងបងប្អូនអរគ្នាអូខេអញ្ចឹង hit the sack ចូលគេង children កូនហើយ it's late for tonight ចាវាដូចជាយប់ជ្រៅពេកហើយអូខេចាឥឡូវមួយទៀតឧទាហរណ៍មួយទៀត I think I go sorry ចាឥឡូវខ្ញុំទៅមើលឧទាហរណ៍មួយទៀត I think I'm going to hit the sack ចា I think I'm going to hit the sack ខ្ញុំគិតថាខ្ញុំគួរតែចូលគេងហើយខ្ញុំគិតថាខ្ញុំនឹងចូលគេងហើយចាខ្ញុំគិតថាខ្ញុំនឹងចូលគេងហើយចាចូល so hit the sack បងប្អូនអរគ្នាឲ្យប្រើពាក្យ hit the sack ជំនួសដោយពាក្យI go to sleep I go to bed ចាអញ្ចឹងจะមានពាក្យថ្មីមួយទៀតសម្រាប់idiom នៅក្នុងថ្ងៃនេះអញ្ចឹងបើសិនជាបងប្អូនដែលមើលរឿងឬក៏មើលវីដេអូឬក៏មើលប្រភេទវីដេអូឃ្លីបចាពីរឿងបរទេសរឿងអាមេរិកអីអញ្ចឹងបងប្អូនពាក្យឃើញពាក្យ hit the sack បងប្អូនស្គាល់ហើយថាពាក្យហ្នឹងគេបកប្រែថាចូលគេងចាអូខេ idiom មួយទៀតគឺខ្ញុំបានលើកយកអំពី under the weather ចា under the weather អូខេ under the weather វាមានន័យថា feel ill or sick ដល់ពេលណាដែលបងប្អូនទាំងអស់គ្នាត្រូវប៉ះនៅអាកាសធាតុឧទាហរណ៍ថាបងប្អូនឈរនៅហាលថ្ងៃយូរពេកធ្វើឲ្យបងប្អូនក្បាលឬក៏មានអារម្មណ៍ថាអត់ស្រួលខ្លួនវិលមុខអីចាឬក៏មួយទៀតបងប្អូនត្រូវទឹកសន្សាមឬក៏ភ្លៀងធ្លាក់ត្រូវបងប្អូនទាំងអស់គ្នាអញ្ចឹងណាអញ្ចឹងបងប្អូនមានអារម្មណ៍ឈឺមានអារម្មណ៍ថាគ្រុនមកពីអាកាសធាតុតើបយើងប្រើ under the weather បងប្អូនទាំងអស់គ្នាតន់ចាអញ្ចឹងយើងទៅមើលឧទាហរណ៍ I'm a little under the weather I may not go to the party tonight ចាមានថាគាត់បានរងអាកាសធាតុដែលធ្វើឲ្យគាត់មានអារម្មណ៍អត់ស្រួលខ្លួនហើយគាត់អត់អាចគាត់ប្រហែលជាមេគាត់ខ្ញុំមិនអាចនឹងទៅ party នៅយប់នេះបានទេចាអូខេឧទាហរណ៍មួយទៀត Can you tell me later sorry អូខេចាឥឡូវឧទាហរណ៍មួយទៀត Can you tell me later I'm just feeling under the weather this morning អូខេតើអ្នកអាចប្រាប់ខ្ញុំលើកក្រោយបានទេឥឡូវខ្ញុំមានអារម្មណ៍ថាដូចជាអត់សូវស្រួលទេនៅក្នុងព្រឹកនេះចាអញ្ចឹងគាត់មានអារម្មណ៍ថាអត់ស្រួលខ្លួនដោយសារតែកាលពីម្សិលមិញគាត់បានរងនៅអាកាសធាតុបែបណាឬក៏ចាទទួលផលប៉ះពាល់បែបណានៅពេលដែលគាត់នៅក្រោមកម្ដៅថ្ងៃឬក្រោមពន្លឺព្រះអាទិត្យអូខេអញ្ចឹងគាត់បាននិយាយថាខ្ញុំដូចអត់មានអារម្មណ៍ស្រួលខ្លួនទេអញ្ចឹងអាចប្រាប់ខ្ញុំលើកក្រោយទៀតបានទេចាអញ្ចឹងនេះខ្ញុំនិយាយរួមមកវិញម្ដងទៀតគឺ hit the sack យើងមានន័យថា go to bed or go to sleep តាចូលគេងហើយនឹង under the weather មានថាបងប្អូនមានអារម្មណ៍អត់ស្រួលខ្លួនដោយសារបងប្អូនអរគ្នាបានរងនៅអាកាសធាតុចាដូចជាធ្លាក់ព្រិលដូចជាចាហើយនឹងរងនៅទឹកភ្លៀងដល់ទឹកភ្លៀងឬក៏កណ្ដាលថ្ងៃខ្លាំងពេកអញ្ចឹងបងប្អូនមានអារម្មណ៍អត់ស្រួលខ្លួនអញ្ចឹងយើងប្រើ under the weather បានចាអញ្ចឹងនេះខ្ញុំក៏អត់មានអីច្រើនទៀតដែរសម្រាប់វីដេអូនេះហើយក៏អរគុណបងប្អូនទាំងអស់គ្នាច្រើនសម្រាប់ការតាមដាននិងពេញចិត្តចូលចិត្តមើលវីដេអូរបស់នាងខ្ញុំLyda សូមជម្រាបលាបងប្អូនទាំងអស់គ្នាបាយបាយ